ស្តីបងប្អូនបាទហ្នឹងហើយឥឡូវផ្លែយើងហើយទៀតបងប្អូនហ្នឹងហើយស្តុកថ្មីបងប្អូនណាផ្លែខ្មៅបងប្អូនដៃខ្មៅមលី8នេះយើងកូពីបងប្អូនហ្នឹងហើយមកស្តុកថ្មីយើងមានកវលបដាងបងប្អូនហ្នឹងហើយដាក់កវលបដាងហើយលួសយើងឆ្នៃសម្រាប់ដាក់ខ្ទាស់បាងកែបបងប្អូនហ្នឹងហើយលេងនុយស្រស់ហើយបងប្អូនយកទៅលេងនុយសិប្បមិត្តក៏បានដែរបងប្អូនហ្នឹងហើយហើយយើងខ្ទាស់អាហ្នឹងទៅកុំឲ្យអូសមកផ្ទះបងប្អូនណាហ្នឹងហើយអែម យើងបើយើងលេងនុយស្រស់យើងយើងយើងត្រូវការប្រើស្នាប់បងប្អូនហ្នឹងហើយយើងប្រើស្នាប់យើងប្រើស្នាប់ទៅយោបងប្អូនហ្នឹងហើយនេះ3 4ម៉ូតបងប្អូនហ្នឹងហើយតាមចិត្តបងប្អូនឆ្លាញ់មួយណាក៏បានដែរនេះយើងកូពីបងប្អូនណាហ្នឹងហើយដៃខ្មៅនេះផ្លែផ្លែស៊ីនបងប្អូននេះនេះផ្លែស៊ីនប៉ុន្តែងៀងវារៀងស្ទើបងប្អូនណាហ្នឹងហើយអញ្ចឹងយើងលេងទៅយើងអត់សូវមានទំនុកចិត្តអញ្ចឹងយើងលេងអត់សូវទុកចិត្តទេបងប្អូនហ្នឹងហើយពេលចូលថៃប៉ុន្តែដៃផ្លែស៊ីននេះមាំ ផ្លែកូពីរបស់យើងនេះវាស្ទើរកម្លាំងជាងផ្លែស៊ីនតិចហើយបងប្អូនហ្នឹងហើយប៉ុន្តែងៀងវាអែមបងប្អូនហ្នឹងហើយដាច់ម៉ាលី8ហ្នឹងអាចទប់បាន3គីឡូអីហ្នឹងហើយតាមទីតាំងដែលលេងហ្នឹងបងប្អូនហ្នឹងហើយបើយើងចូលថៃធំយើងក៏បខំយកបងប្អូនណាហ្នឹងហើយហ្នឹងហើយឥឡូវយើងដាក់លួសហើយបងប្អូនហ្នឹងហើយយើងធ្វើលួសហើយហើយនៅដាក់ស្នាប់បងប្អូនដាក់ស្នាប់យើងអត់ប្រើស្នាប់ធៀងដឡូឬក៏ស្មៅទេបងប្អូនហ្នឹងហើយព្រោះ ក្បាច់ហ្នឹងវារៀងយូកាបងប្អូនហ្នឹងហើយយូកាយើងទៅបញ្ជុតអីយើងឲ្យតែរកស្នាប់ឲ្យតែដាក់ស្នាប់ស្មៅស្នាប់ជាងគីឡូវាយូកាយើងបងប្អូនហ្នឹងហើយយើងប្រើស្នាប់ជ័រយកមកបងប្អូនហ្នឹងហើយហើយដែកយើងធ្វើចាប់ពី2លីកន្លះចុះក្រោមបងប្អូនយើងដាក់យោស្នាប់ជ័រតិចតួចយើងបានបងប្អូនហ្នឹងហើយនេះយោស្នាប់ជ័រនុយស្ប៉ាមិត្តរបស់យើងតិចតួចហ្នឹងបងប្អូនហ្នឹងហើយយើងដាក់បានវាអត់បែកទេបងប្អូនយើងប្រើតែកេះ បានយើងប្រើដែកកេះអញ្ចឹងដាក់ដល់ដែក2លីកន្លះហើយបងប្អូនហ្នឹងហើយអញ្ចឹងដែក1លី8ហ្នឹងក៏យើងដាក់បាន2លី2លីកន្លះដាក់បានមកស្អាតបងប្អូនហ្នឹងហើយហើយយើងដាក់សញ្ញោស្នាប់នេះទៅយើងអត់បាក់រស្នាប់ជ័រស្នាប់ជាងគីឡូស្នាប់ខ្មៅអីបាក់លេងបងប្អូនហ្នឹងហើយជាងបាក់ជុតហ្នឹងហើយហើយយើងដាក់យើងថ្លឹងវាឲ្យស្អាតទៅវាលាស់ដូចដូចគ្នាបងប្អូនហ្នឹងហើយនេះបងប្អូនចាំខ្ញុំប្រាប់ពីវិធីដាក់បងប្អូនណាហ្នឹងហើយ បាច់ភ័យបងប្អូនហ្នឹងហើយដាក់បានហ្នឹងស្អាតអីហ្មងហើយហាប់ណែនល្អយើងបិទយើងកំបិតឆៅបងប្អូនហ្នឹងហើយកាលណាយើងបិទឆៅវាបែកបងប្អូនព្រោះងៀងផ្លែរបស់យើងហ្នឹងវាបើកអញ្ចឹងកាលណាយើងបិទឆៅវាបែកកន្លែងងៀងហ្នឹងហើយអញ្ចឹងយើងអត់បិទឆៅទេបងប្អូនយើងបិទយើងប្រើភ្លើងយើងរោលតិចតិចទៅបងប្អូនហ្នឹងគ្រាន់តែរោលតិចតិចហ្នឹងបាទបាទដាក់តែ2 3ផាច់អញ្ចឹងទៅទៅយោវារៀងយឺតទន់ហើយបងប្អូនហ្នឹងហើយអញ្ចឹងយើងបិទមកបងប្អូនហ្នឹងហើយ នេះបងប្អូននេះយឺតទេញ៉ាំអញ្ចឹងវាអត់បែកកន្លែងហ្នឹងឯងយើងដុតព្រោះទីយោយើងវាតុនយឺតហើយបងប្អូនហ្នឹងហើយហើយចូលមកកន្លែងតែធ្លាយហ្នឹងក៏វាអត់ងាយរត់ដាច់ដែរបងប្អូនហ្នឹងហើយវាហាប់ណែនស្អាតណាស់និយាយទៅនេះជំនួយដល់ពេលយើងលេងយើងអត់សូវពិបាករឿងកាត់ស្នាប់ជាងគីឡូស្នាប់ឆ្មៅអីវាយូរកាបងប្អូនហ្នឹងហើយ ព្រោះធម្មតាយើងមិនងាយបានទៅលេងទេបងប្អូនណាពេលបានទៅប្រយុទ្ធវិញគឺខ្លាចអស់ម៉ោងហ្នឹងហើយអញ្ចឹងយើងដាក់នេះទៅប្រយុទ្ធមកឆ្ងាញ់អត់ងាយដាច់ទេបងប្អូនហើយបើដាច់ក៏យើងស្រួលធ្វើដែរបងប្អូនហ្នឹងហើយយើងមានតែដែកកេះមួយហើយយោស្នាប់យើងហ្នឹងត្រៃមកបងប្អូនហ្នឹងហើយយើងដាក់ក្នុងប្រអប់ក្នុងកាបូបរបស់យើងឲ្យជាប់ទៅហើយលេងចុះបងប្អូនមកឆ្ងាញ់ណាត្រីខំមិនងាយដាច់ទេបងប្អូនអាយោស្នាប់ជ័រហ្នឹងអញ្ចឹងបើយើងជួបចៃដន្យវាដាច់អី ក៏យើងមានដូរនៅក្នុងកាបូបរបស់យើងអញ្ចឹងណាហ្នឹងហើយនិយាយតែបងប្អូនត្រី4 5អីមិនទាន់ដូរមិនទាន់ខូចមកដល់ហ្នឹងបងប្អូនហ្នឹងហើយនេះបងប្អូនឃើញស្អាតទេភ្លឹងអែមហ្មងកន្លែងនេះយើងដុតហើយហ្នឹងបងប្អូននេះយឺតមកចូលមកហាប់ណែនស្អាតអត់មានដាច់ញ៉ៃបងប្អូនហ្នឹងហើយមិនងាយដាច់អីបងប្អូនហើយទីយោនេះយើងពុះវាយើងថ្លឹងវាបងប្អូនហ្នឹងហើយថ្លឹងវាមកហើយពេលដែលយើងលេងទៅយើងថ្នមដៃយើងទម្លាក់ដៃយើងដឹងហើយបងប្អូនហ្នឹងហើយ នេះដាច់1លី8បងប្អូនហ្នឹងហើយជាងធ្វើដាច់2លី2លីកន្លះក៏បានដែរបងប្អូនហ្នឹងហើយតែយើងលេងតាមគីឡូត្រីបងប្អូនហ្នឹងហើយដាច់1លី8លេងបាន3គីឡូចុះក្រោមហើយបងប្អូនហ្នឹងហើយត្រីទុកត្រីរស់យើងហ្នឹងមកអេមហ្នឹងហើយបើយើងចូលត្រីធំត្រីឆ្ដោអី4 5គីឡូអីយើងយើងយកថ្នមថ្នមបងប្អូនហ្នឹងហើយយើងកុំបខំពេកបងប្អូនតែបខំពេកអាចនឹងស្បៃអីបងប្អូនហ្នឹងហើយ ព្រោះវងផ្លែវារៀងទលាយបងប្អូនហ្នឹងវងផ្លែទលាយចឹងកាលណាយើងទាញបខំខ្លាំងវាអាចនឹងលាយបងប្អូនហ្នឹងហើយមាន ឆ្មៅមានឈូកមានតកួនមានកឆាត់អីយើងទាញតាមដំណើរបងប្អូនហ្នឹងហើយកូពីមកបងប្អូនហ្នឹងហើយមានច្រើនម៉ូតច្រើនរៀងបងប្អូនហ្នឹងហើយហើយផ្លែហ្នឹងបងប្អូនកុំលេងតិចតិចពេកបងប្អូនហ្នឹងហើយនេះកម្ពស់4ហ៊ុនវងវាហ្នឹងទលាយបងប្អូនវងវាវងវាបើប្រៀបមួយផ្លែមួយរបស់យើង5ហ៊ុន5ហ៊ុនកន្លះទៅ6ហ៊ុនណាបងប្អូនហ្នឹងហើយប៉ុន្តែដល់ពេលយើងបិទនុយទៅផ្លែហ្នឹងវាទៅទុយវិញបងប្អូនហ្នឹងហើយវាដូចផ្លែមួយយើងចេះហេផ្លែមួយយើងចេះតែកាលណាបិទនុយវែងនុយខ្លីតែផ្លែធំឃើញផ្លែធំហើយបងប្អូនហ្នឹងហើយផ្លែទូចឃើញផ្លែទូចហ្មងបើផ្លែនេះអត់ទេបងប្អូនកាលណាបងប្អូនយកទូចពេកបិទនុយមកឆ្លាក់បាត់នុយមកណែនណក់ផ្លែបាត់ហ្នឹងវត្តទៅអត់ងាយចូលទេបងប្អូនណាហ្នឹងហើយអញ្ចឹងយកកម្ពស់4ហ៊ុនហ្នឹងទៅត្រូវហើយបងប្អូនហ្នឹងហើយត្រូវនុយពីច្រើននុយដែលយើងលេខគឺស្តង់ដា4ហ៊ុនឲ្យវងទលាយប៉ុណ្ណឹងគឺស្តង់ដាហើយបងប្អូនហ្នឹងហើយអូអេមកប់ហើយបងប្អូនហ្នឹងហើយដៃខ្មៅទៀតអែមបងប្អូនអែមមុតមុតល្អហ្នឹងហើយហើយបើបងប្អូនចង់លេងដែកល្អជាងនឹងទៅទៀតដាក់ MC បងប្អូនហ្នឹងហើយសរសរ MC វាមិនរឹងណាស់ណាហ្មងទេបងប្អូនវាដូចតែដែកយើងធម្មតាដែកយើងដូច MC ដែរដូចគ្នាតែគ្រាន់ណាពឹសពឹសខុសគ្នាបងប្អូនពឹសខុសគ្នាពឹសពឹសដែក MC ខ្លាំងបងប្អូនហ្នឹងហើយចូលត្រីដល់2 3គីឡូអញ្ចឹងទុកមកស្ទូងត្រីចងំយើងទាញមកឡើងធូរមកបងប្អូនហ្នឹងហើយតែបើដែកខ្មៅយើងនេះក៏មិនណយហ្មងដែរបងប្អូនហ្នឹងហើយពឹសវាក៏មិនចាញ់ដែក MC ដែរបងប្អូនហ្នឹងហើយអែមពឹសក៏វាមិនមិនធម្មតាដែរអញ្ចឹងយើងលេងដែកខ្មៅហ្នឹងក៏បានដែរបងប្អូនហ្នឹងហើយនេះបងប្អូនអែមលួយកប់ហ្មងបងប្អូនហ្នឹងហើយនេះផ្លែមួយផ្លែមួយយើងសគួរសគួរទុកពេលសម្រាប់ថាទៅតំបន់ណាបងប្អូនត្រីខំដោយដោយត្រីបងប្អូនត្រីខ្លះខំក្បាលអង្កែបត្រីខ្លះខំពោះអង្កែបហ្នឹងហើយបើត្រីខំក្បាលអង្កែបយើងលេងនេះវែងនេះខ្លីបងប្អូនយើងប្រើផ្លែមួយទៅត្រីខំក្បាលអង្កែបចូលផ្លែយើងហ្មងហើយបើថាត្រីវាខំពីក្រោយថាខំពោះអង្កែបយើងលេងអាក្បាច់ពិសេសយើងបងប្អូនហ្នឹងហើយបាច់ពិសេសយើងហ្នឹងត្រីខំពីក្រោយមកឬខំពោះអង្កែបទៅដល់ផ្លែយើងហ្មងហើយបើថាត្រីខំក្បាលអង្កែបចាំមកបាច់ពិសេសយើងហ្នឹងអំបិលហើយបងប្អូនហ្នឹងហើយចឹងយើងត្រូវសគួរផ្លែទុកបងប្អូនហ្នឹងហើយទុកសគួរតាមតំបន់ត្រីចឹងណាបងប្អូនហ្នឹងហើយត្រីចូលចិត្តក្បាលអង្កែបឬក៏ចូលចិត្តពោះអង្កែបបងប្អូនហ្នឹងហើយចឹងយើងមិនមែនចិត្តតែលេងលេងបងប្អូនហ្នឹងហើយយើងត្រូវតែសគួរទុកចឹងដើម្បីកុំឲ្យរួចត្រីបងប្អូនហ្នឹងហើយកុំឲ្យត្រីបានចិត្តហើយយើងលេងនុយវែងនុយខ្លីត្រីខំមកបើចំពោះវត្តមកបើទៅអស់នុយអត់បានត្រីចឹងយើងដឹងហើយតំបន់ហ្នឹងត្រីខំពោះអង្កែបអញ្ចឹងយើងដូរក្បាច់ពិសេសយើងភ្លាមបាទដាក់បាច់ពិសេសយើងចូលភ្លឹបទៅខំពីក្រោយខំពោះកែបហ្នឹងភ្លុកណក់ផ្លែយើងមកបងប្អូនណាហ្នឹងហើយផ្លែនេះយកទៅលេងនុយផ្លាស្ទិកក៏បាននុយស្រស់ក៏បានបងប្អូនហ្នឹងហើយអែមអូមមបងប្អូនមមមិនណយហ្មងទេបងប្អូនហ្នឹងហើយអែមបងប្អូនអែម